្វាគមន៍លោកអ្នកនាងជាបន្តមកកានកម្មវិធីយុវជនថ្ងៃនេះរបស់ទូរទស្សន៍ BTV នៅក្នុងវគ្គទី2នេះនាងខ្ញុំនឹងបន្តបង្ហាញជូនលោកអ្នកនាងពាក់ព័ន្ធទៅនឹងការធ្វើកំណែទម្រង់វិស័យអប់រំចាប់ផ្ដើមពីកម្រិតបឋមសិក្សាឈានឆ្ពោះទៅកម្រិតមធ្យមសិក្សាដោយនៅក្នុងនោះផងដែរគឺរាជរដ្ឋាភិបាលបាននឹងកំពុងប្រែបន្តអនុវត្តនូវយុទ្ធសាស្ត្រផ្ការីកនៅក្នុងការធ្វើកំណែទម្រង់វិស័យអប់រំដោយនៅក្នុងនោះរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាគឺបានបង្កើតនៅគណៈកម្មាធិការជាតិជំរុញការអនុវត្តវិធានការគន្លឹះក្នុងវិស័យអប់រំដែលហៅកាត់ថា GOVOR ដែលមានសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាប្រធានគណៈកម្មាធិការនេះត្រូវបានបង្កើតឡើងក្នុងគោលបំណងលើកកម្ពស់គុណភាពអប់រំតាមរយៈការពង្រឹងគុណភាពសាលារៀនរដ្ឋចាប់ពីថ្នាក់មត្តេយ្យសិក្សាដល់មធ្យមសិក្សាដើម្បីផលិតនៅមូលធនមនុស្សប្រកបដោយចំណេះដឹងនិងជំនាញសិលធម៌ល្អឥរិយាបថល្អនិងសមត្ថភាពបំពេញការងារខ្ពស់ព្រមទាំងឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងរបស់សេដ្ឋកិច្ចសង្គមនិងទីផ្សារការងារនាពេលបច្ចុប្បន្ននិងទៅអនាគតចាប់តាំងពីបង្កើតរហូតមកដល់ពេលនេះគឺមានរយៈពេលជាង3ខែហើយដោយនៅក្នុងនោះក្រុមការងារនៃគណៈកម្មាធិការ GOVOR បានជំរុញអនុវត្តវិធានការគន្លឹះនៅក្នុងវិស័យអប់រំដោយបានចុះបំពេញបេសកកម្មយ៉ាងសកម្មតាមសាលារៀនគោលដៅចំនួន42ទីតាំងទូទាំងប្រទេសការជំរុញការអនុវត្តវិធានការគន្លឹះក្នុងវិស័យអប់រំនេះត្រូវបានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតហៅថាជាយុទ្ធសាស្ត្រផ្ការីកដោយផ្ដោតលើគោលដៅចែករំលែកបទពិសោធន៍ពីសាលារៀនគំរូក្នុងគោលដៅរបស់ GOVOR ទៅកាន់សាលារៀនជាង 7,000 កន្លែងទៀតទូទាំងប្រទេសទស្សនិកជនកាលពីថ្ងៃទី24ខែសីហាឆ្នាំ2024កន្លងទៅនេះសម្ដេចធិបតីបានចុះទៅកាន់សាលារៀនមួយកន្លែងក្នុងខេត្តកំពង់ស្ពឺដើម្បីពិនិត្យមើលនៅវឌ្ឍនភាពនៃការអនុវត្តយុទ្ធសាស្ត្រដែលបានដាក់ចេញទីតាំងសាលារៀនដែលសម្ដេចបានអញ្ជើញចុះទៅគឺស្ថិតនៅក្នុងសាលាបឋមសិក្សាត្រពាំងក្អែកដែលស្ថិតនៅក្នុងស្រុកឧដុង្គខេត្តកំពង់ស្ពឺហើយជាការកត់សម្គាល់សម្ដេចធិបតីបានមើលឃើញពីភាពប្រែប្រួលជាវិជ្ជមាននៅក្នុងសាលារៀនមួយនេះហើយសម្ដេចនឹងបន្តជំរុញបន្ថែមទៀតដល់សាលារៀនទូទាំងប្រទេសបាទហើយខ្ញុំសប្បាយចិត្តឃើញវិវត្ត3ខែនេះប៉ុន្តែ3ខែនេះជាការចាប់ផ្ដើមអ្វីដែលសំខាន់គឺនិរន្តរភាពរហូតហើយអ្វីដែលជាការចង់បានគឺផ្ការីកកន្លែងនេះជាឧទាហរណ៍មួយនៃការអនុវត្តគម្រោងប៉ុន្តែកុំចាំទៅដល់ក្រមការងារទៅរីកទៅដល់7000ខ្ញុំសង្ឃឹមថាបទពិសោធន៍កន្លែងនេះនាយកសាលាផ្សេងទៀតនឹងយកទៅដើម្បីបទពិសោធន៍ជាការផ្លាស់ប្ដូររបៀបពិធីរបស់យើងជំរុញបាទហើយចំពោះការថែបោកអីនោះខ្ញុំសូមឲ្យក្រសួងអប់រំក្រសួងហើយមន្ទីរអប់រំក៏បដិទ្ធមើលដើម្បីយើងពង្រីកនៅតាមសាលាប៉ុន្តែយើងមិនទំហំថវិកាជាតិរបស់យើងយើងមិនអាចពង្រីកម្ដង 7,000 សាលាទេប៉ុន្តែយើងមើលអាចពង្រីកឲ្យច្រើនពោះកិច្ចការខ្លះរឿងត្រឹមអេរយាប័តអត់ត្រូវការចំណាយថវិកាថែមទីបាទថែមម៉ោងយើងអាចបើមកខ្លះប៉ុន្តែសូមកុំយកតែនេះជាបញ្ហាជាកលឹះចំពោះពុកអ្វីដែលសំខាន់គឺការឆ្នៃប្រឌិតតែម្ដងខ្ញុំសប្បាយចិត្តព្រោះมันអាចសាលាទាំងអស់ដូចគ្នាទោះទី
គ្រាន់តែ5សាលាដែលយើងសាក់លបងនេះសាលាខ្លះគាត់ខ្វះអគារទៅហើយតែគាត់អត់ចាំថាចាំធ្វើអគារឲ្យខ្ញុំបាទខ្ញុំអនុវត្តទេគឺខ្ញុំម្ចាស់ការកែឆ្នៃព្រោះកូនកូនត្រូវហ៊ានជាប្រចាំកូនកូនត្រូវហ៊ានព្រោះឡែងតែចាំសង់អគារដឹងកាលណាកូនកូនមួយឆ្នាំឆ្នាំគាត់ធំនឹងហើយដែលត្រូវការហើយនេះគឺសូមផ្ដាំអរគុណទៅដល់សាលាទាំងអស់មិនមែនតែសាលា42ទេគ្រប់សាលាទាំងអស់ដែលឆ្នៃប៉ិនក្រសួងអប់រំរាជរដ្ឋាភិបាលក៏យើងបន្តកសាងបន្ថែមទៀតមួយឆ្នាំមួយឆ្នាំយើងដាក់ថវិកាសម្រាប់កសាងសាលាច្រើនអគារច្រើនបន្ថែមប៉ុន្តែចំនួនសិស្សកើនលឿនបាទលឿនជាងអ្វីដែលយើងអាចកសាងបានអញ្ចឹងយើងនឹងបន្តកសាងហេដ្ឋារចនាសម្ព័ន្ធរឹងមានអគារមានអីបន្ថែមតាមលទ្ធភាពប៉ុន្តែអារឿងបដោះបដាលផ្នែកទុននេះចំណេះដឹងអេរិយាបទត្រូវតែធ្វើអីបាទកុំចាំហើយឆ្នៃអត់ច្រើនទេអត់អស់អីច្រើនទេអញ្ចឹងសូមបន្តីអប់រំក៏ដូចជាការឡាយអប់រំតាមបណ្ដាស្រុកទាំងអស់សូមយកចិត្តទុកដាក់ជំរុញទេឆ្នៃបទពិសោធន៍សាលាមួយអនុវត្តនេះរៀបចំនាយកគ្រូផ្លាស់ប្ដូរទៅចង្ការថ្ងៃអាទិត្យអញ្ជើញគ្រូបបើផ្លាស់ប្ដូរគ្នាទៅវិញទៅមកនៅក្នុងស្រុកជាមួយគ្នាបាទយើងអនុវត្តព្រោះគោលដៅរបស់យើងកុំឲ្យមានសាលាវត្តបោតមួយក្នុងទូទាំងប្រទេសជាប់ចង់ឲ្យមានវត្តបោ 7,000 កន្លែងនៅក្នុងទូទាំងប្រទេសសម្រាប់សាលារដ្ឋសាលាឯកជនរដ្ឋអត់លោកទេប៉ុន្តែអ្វីដែលសំខាន់អាណត្តិនេះគឺយើងពង្រឹងមូលដ្ឋានមណ្ឌលសុខភាពរដ្ឋពេទ្យបង្អែកស្រុកក៏ត្រូវពង្រឹងឥឡូវអប់រំក៏ត្រូវពង្រឹងសាលារបស់រដ្ឋបាទនៅក្នុងជាពិសេសបឋមយើងថាជំរុញយ៉ាងម៉េចឲ្យបានឲ្យបត់ពិសោធន៍ដែលវិវត្ត3ខែនេះខ្ញុំសង្ឃឹមទី1បន្តកាន់តែឡើងជាលំដាប់លោកគ្រូថាមិនតាន់ដោយវត្តបោទេប៉ុន្តែនឹងទៅមុខទៀតកុំថយហើយក៏មិនមានតែសាលានេះដែរក្រុមច្រៃសង្ឃឹមថាយករូបមន្តនេះដើម្បីកន្លែងផ្សេងតាមរយៈវិធានការគន្លឹះដែលគណៈកម្មាធិការជាតិរបស់រាជរដ្ឋាភិបាលហៅកាត់ថា COVOR បានដាក់ចេញគឺបានអនុវត្តផ្ទាល់តាមរយៈគោលដៅចំនួន42សាលារៀនគឺមានការកោតសរសើរនិងការគាំទ្រច្រើនពីសំណាក់លោកគ្រូអ្នកគ្រូនិងអាណាព្យាបាលសិស្សពួកគាត់យល់ថាក្រៅពីបន្ថែមម៉ោងសិក្សាក្នុងមួយថ្ងៃ2ម៉ោងដែលផ្ដោតទៅលើភាសាខ្មែរគណិតវិទ្យានិងវិទ្យាសាស្ត្រដែលបន្ថែមចំណេះដឹងដល់កូនកូនរបស់ពួកគាត់ហើយនោះអ្វីដែលឪពុកម្ដាយអាណាព្យាបាលរឹតតែពេញចិត្តគឺការផ្លាស់ប្ដូរអិរិយាបថដោយសិស្សមានវិន័យនិងសីលធម៌ល្អក្នុងការរស់នៅជាងពេលមុននិយាយពីការងារដែលសាលារបស់ខ្ញុំបាទបានចូលជាសាលាគោលដៅរបស់សម្ដេចបាទគឺមានអាយុកាលទើបតែ3ខែប៉ុណ្ណោះបាទគឺ3ខែបាទទើប3ខែទេអញ្ចឹងការអនុវត្តគឺនៅក្មេងខ្ចីបំផុតប៉ុន្តែទោះបីថាក្មេងខ្ចីក៏នៅតែលោកគ្រូអ្នកគ្រូព្រមទាំងសិស្សានុសិស្សរបស់ខ្ញុំគឺកែប្រែអិរិយាបថច្រើនបាទច្រើនជាងមុនបាទអត់ចាំបាច់ដែលខ្ញុំជានាយកនេះត្រូវការការអប់រំទូមានវិញ្ញាបនបដៅខ្លាំងនោះទេបាទគឺសម្របខ្លួនដោយខ្លួនឯងតែម្ដងបាទអញ្ចឹងគាត់ថាការសម្របនេះវាមិនទាន់បានល្អគ្រប់ជ្រុងជ្រោយបាទមិនទាន់ល្អគ្រប់ជ្រុងជ្រោយទេដោយថាដោយខ្ញុំជម្រាបដល់សម្ដេចអាដាមអញ្ចឹងថាអាយុកាលក្មេងខ្ចីពេកបាទទៅបាន3ខែអញ្ចឹងកំពុងតែប្រឹងបាទប្រឹងបោលបាទប្រឹងបោលដើម្បីអនុវត្តនៅវិធានការគន្លឹះនេះឲ្យបានបាទប៉ុន្តែនៅថ្ងៃខាងមុខខ្ញុំព្រមទាំងបុគ្គលិករបស់ខ្ញុំនឹងសូមបញ្ញាចិត្តថានឹងអនុវត្តនៅវិធានការគន្លឹះនេះឲ្យបាន
ដល់ 100% បាទសម្រាប់អារម្មណ៍របស់ខ្ញុំជាគ្រូបង្រៀនទី1គឺពេញចិត្តខ្លាំងហ្មងពេញចិត្តលើគោលការណ៍គោលនយោបាយរបស់ខាង KOVO ដែលដាក់មកឲ្យសាលាខ្ញុំអនុវត្តបាទទី1គឺអេយ៉ាប័តសិស្សខ្ញុំបានប្រែប្រួលអេយ៉ាប័តស្ទើរតែចិត្ត 100% រួមទាំងគ្រូទៀតមិនតែសិស្សទេចិត្ត 100 នៅសំតិចទួយបាទសំតិចទួយដោយសារពីមុនគាត់ដូចជាមិនសូវចាប់អារម្មណ៍នឹងមកសាលាឲ្យទាន់ម៉ោងទេទាំងអាណាព្យាបាលទាំងគាត់តែឥឡូវនេះក្រោយពីមានគោលការណ៍នឹងមកគឺម៉ោង6:10 6:20 ឬក៏6យ៉ាងយូរ6:30គាត់មកហើយខ្ទង់ 90% ហើយហើយដល់6:45គឺពួកខ្ញុំគ្រប់ទងជាតិគឺគាត់មកប្រហែលជា 96% ឯងប៉ុណ្ណឹងនៅសល់បន្តិចតួចបាទដាច់ហើយមួយទៀតគឺខ្ញុំពេញចិត្តនឹងម៉ោងបន្ថែមដែលបញ្ចូលនៅភាសាខ្មែរនិងគណិតវិទ្យាដែលពង្រឹងឲ្យសិស្សខ្ញុំគាត់កាន់តែចេះបន្ថែមតែម៉ោងដែលយើងធម្មតាហើយជាពិសេសដែលពេញចិត្តខ្លាំងមែនទែននោះគឺមានអង់គ្លេសនិង IT ឬក៏ហៅអី Digital ឬពេញចិត្តហ្មងចាតាំងពីកម្មវិធីកោបអោចូលមកមានការផ្លាយច្រើនសម្ដេចចាទី1គឺអេយ៉ាបតចំពោះលោកគ្រូអ្នកគ្រូចេះសំពះគ្នាទៅវិញទៅមកពីមុនអត់ដែរសំពះទេដល់ពេលចាប់ផ្ដើមសំពះចេះអៀនក្នុងចិត្តអៀនចាឥឡូវលែងអៀនទៅឥឡូវលែងអៀនហើយសូមបែរទៅផ្ទះវិញធ្លាប់នៅសាលាទៅដល់ផ្ទះជំរាបសួរប្ដីទៀតអូប្ដីសុខចិត្តទេប៉ុណ្ណាប្ដីថាចាប្ដីថាអីគាត់នេះយកចិត្តឯងឲ្យធ្វើបាយធ្វើម្ហូបហ្មងហើយចំពោះសិស្សវិញចេះជំរាបសួរអ្នកគ្រូចេះឲ្យលំទោនចាមានការគោរពច្រើនអញ្ចឹងគ្រូក៏មានការគោរពទៅសិស្សវិញដូចគ្នាលោកសម្ដេចចាអញ្ចឹងក្នុងចិត្តនាងខ្ញុំសប្បាយរីករាយដែលមានការបង្កើតនៅការបន្ថែមម៉ោង2ម៉ោងនៅវេនរសៀលចាចំពោះសិស្សនាងខ្ញុំថ្នាក់ទី6មានធំធំអញ្ចឹងងាយស្រួលក្នុងការនិយាយចាអញ្ចឹងអនុវត្តបានទាំងអស់គ្នាសម្ដេចចាតាមពិតលោកគ្រូអ្នកគ្រូសំខាន់អ្វីដែលលោកគ្រូអ្នកគ្រូពង្រៀនមួយប៉ុន្តែអ្វីដែលលោកគ្រូអ្នកគ្រូកាយវិការលោកគ្រូអ្នកគ្រូគឺជាមេរៀនរស់រវើកសម្រាប់សិស្សបើគ្រូអ្នកលោកគ្រូអ្នកគ្រូចាប់ផ្ដើមបង្ហាញបែបនេះខ្ញុំគិតថាសិស្សក៏គាត់បាទកាន់តែក្លាហានបាទព្រោះធម្មតានឹងយើងអត់ធ្លាប់រៀងអៀនអៀនប៉ុន្តែប្រពៃណីខ្មែរយើងមានអីទៅអៀនទេបាទឥឡូវសូមបន្តអញ្ចឹងខ្ញុំក៏អរគុណណាស់អញ្ចឹងគឺខ្ញុំបាទសូមជំរាបជូនថាកម្មវិធីនេះដែលសម្ដេចដាក់មកនេះគឺជាការងារមួយដែលល្អហេតុអីបានហៅថាល្អហើយសំខាន់ពីព្រោះក្នុងសម័យកាលនេះបើយើងគិតឲ្យដល់មែនទែនទៅគឺសម័យវិទ្យាសាស្ត្រអញ្ចឹងវិទ្យាសាស្ត្រជាមួយនឹងសិលធម៌វាត្រូវតែដើរទន្ទឹមគ្នាកាលណាយើងបើពីមុនសិលធម៌ខ្មែរយើងខ្ពស់មនុស្សពីដើមគឺសិលធម៌ល្អខ្លាំងអញ្ចឹងវិទ្យាសាស្ត្រគឺអត់មានទេអន់ឥឡូវវិទ្យាសាស្ត្រតាមខ្ពស់លោកត្រាពិសិលធម៌យើងឲ្យខ្ពស់ដែរដើម្បីក្រោតដណ្ដប់ជាមួយនឹងវិជាសាស្ត្រពួកវិជាសាស្ត្រខ្លះជំនការយើងធ្វើហួសហេតុពេកទៅអត់ខ្វះសិលធម៌នេះឯងវិជាសាស្ត្រនឹងបំផ្លាញទៅលើមនុស្សលោកទៅវិញអានេះគឺជាចំណុចនៃការឆ្លៀសវ័យរបស់សម្ដេចដែលដាក់ទៅលើការងារលើផ្នែកការងារបាទអប់រំសិលធម៌គឺផ្លាស់ប្ដូរឥរិយាបថនេះគឺជាកម្រិតមួយពីព្រោះយើងត្រូវយល់ថាចរន្តពីរវិជាសាស្ត្រនិងសិលធម៌
ត្រូវដើរទន្ទឹមគ្នាបាទអញ្ចឹងសម្តេចយល់ថារាល់ថ្ងៃនេះគឺក្នុងពិភពលោកយើងកំពុងតែភាពច្របុកច្របល់ដោយសារថាវិទ្យាសាស្ត្រលឿនពេកសិលធម៌យើងកាន់តែមិនប្រឹងតាមវាធ្វើឲ្យមនុស្សមានភាពច្របុកច្របល់ហើយបាទអញ្ចឹងជាការងារមួយដែលជាការងារព្រួយបារម្ភអញ្ចឹងសម្តេចកម្មដាក់កម្មវិធីនេះគឺសំខាន់ណាស់រឿងការផ្លាស់ប្ដូរអេរិយាបថនិងសិលធម៌របស់មនុស្សឲ្យមានព្រោះតម្លៃរបស់មនុស្សគឺសំខាន់ទៅលើការងារមិនមែនតែមានចំណេះចំណាញនោះទេគឺសំខាន់គឺមានអេរិយាបថក្រមសីលធម៌ទើបយើងមាន3ផ្នែកនេះទើបអាចយើងមានតម្លៃជាលក្ខណៈមនុស្សពេញលេញអ៊ំមានចៅឬមានកូនដែរចៅធានចៅចៅចៅហៀនណាទីម៉ាចៅហៀនណាទី4ណាទី4អាយុប្រហែលយុ9ឆ្នាំអាយុ10ឆ្នាំ10ឆ្នាំ10ឆ្នាំចាចាហើយមិនទៅប្រែប្រួលយ៉ាងម៉េចចៅចៅប្រែប្រួលគាត់រៀនចេះដឹងច្រើនគាត់ទៅដល់គាត់ចេះជំរាបសួរយាយជំរាបសួរឪពុកម្ដាយដែរដល់ពីមុនអត់ទេអត់ទេដល់ពេលឥឡូវគាត់មករៀនគាត់ថាម៉ាក់កូនជំរាបលាទៅរៀនហើយទៅចាស់កូនអញ្ចឹងហើយយាយហ្នឹងហៅតែម៉ាក់ទេអញ្ចឹងហើយម៉ាក់មានអារម្មណ៍យ៉ាងម៉េចពេលដែលចៅកូនជំរាបសួរជំរាបលាអញ្ចឹងសបាយចិត្តសបាយចិត្តខ្លាំងដែលបានអ្នកគ្រូលោកគ្រូគាត់រៀបបានល្អចុះតើកូនចាគេងើបឡើងគេបត់ភួយបត់អីទេឬមួយយាយនៅបត់ឲ្យតាងើបឡើងចេះទុកចេះដាក់ភួយមុងកូនរៀនអកូនងើបពីគេហ្នឹងមកសាលាឲ្យឆ្លៀកពាក់បន្តឿនបន្តិចគាត់ទៅថាឲ្យញាប់កូនបាល់ម៉ៅហើយប៉ិនពីមុនយ៉ាងម៉េចអត់ទេពីមុនគូទឿនគាត់ដែរបាទប៉ិនបត់ពួយបត់អីគេបត់ដែរលោកមុនអត់ទេទៅពីណាបត់ឲ្យយាយយាយបត់ឲ្យយាយបត់អត់ឥឡូវគេបត់ខ្លួនឯងយាយបត់ខ្លួនឯងឥឡូវអត់ទេគាត់ចេះគេងើបឡើងគេទុកដាក់រៀបចំកតាបអីស្រួលគាត់ចេះទុកដាក់កតាបអីយើងប្រាប់គាត់ទៅគាត់យកទុកទៅដាក់ឲ្យស្រួលអត់អីពីមុនទេសភៅអីហ្នឹងគាត់មានទុកគាត់គាត់ដាក់គាត់រៀបចំចឹងអរគុណចំពោះការគ្រប់គ្រងរបស់ឪពុកម្ដាយយាយតាពលបងឪពុកម្ដាយយាយតាអត់គ្រប់គ្រងអត់ខំប្រឹងដឹកចៅមកតាន់ម៉ោងទេទៅបាទអត់គ្រប់គ្រងប្រហែលជាមិនឲ្យចៅមកចូលរៀនអាកម្មវិធី2ម៉ោងទេបើលោកតាលោកយាយអ៊ំពុំមីងគាត់ថារៀននឹងក៏អត់ទៅមុខដែរទេមែនទេទុកនៅផ្ទះវិញគាត់បើជាងកុំអោយពិបាកបើប៉ិនលោកតាលោកយាយសบายរីករាយឃើញថែម2ម៉ោងហ្នឹងចៅទី1អត់ដើរលេងអត់សល់ម៉ោងទៅនេះទី2បានរៀនចេះថែមទៀតទៅហ៎បាទមែនទេលោកតាលោកយាយបាទអញ្ចឹងអញ្ចឹងគាំទ្រអញ្ចឹងទៀតណាបាទសូមគាំទ្រសាលាគាំទ្រលោកគ្រូអ្នកគ្រូហើយសហការគ្នាព្រោះអប់រំប្រដោះប្រដាលនេះតលតា2អ្នកបានជួយបានឪពុកម្ដាយតាយាយអាណាព្យាបាលនៅផ្ទះហើយលោកគ្រូអ្នកគ្រូនៅសាលា2អ្នកនឹងរួមគ្នាអប់រំទៅគាត់សល់ម៉ោងគាត់ដើរក្នុងសង្គមលែងឥទ្ធិពលគាត់ហើយតែបើសិនជាឪពុកម្ដាយលោកគ្រូអ្នកគ្រូយើងទុកពេលច្រើនហើយយើងអប់រំគាត់អត់បានសហការគ្នាល្អគាត់សល់ម៉ោងគាត់សល់ម៉ោងរឿងអីទី1គាត់សល់ម៉ោងដើរលេងទី2កន្លែងខ្លះគាត់អាងដោយសារឪពុកម្ដាយពេលខ្លះកាន់ជើងកូនលោកគ្រូអ្នកគ្រូអត់ហ៊ានប្រដៅប្រដាអត់ហ៊ានអប់រំខ្លាចអត់យល់គ្នាអត់ដែរនិយាយគ្នាយល់ច្រឡំបាទ
ថ្ងៃមុនខ្ញុំមានរូបមួយសះធាក់តុកគ្រូដល់ម្ដាយចូលទៅខ្ញុំមើលគ្រាន់តែកាយវិការគាត់ក៏គាត់ស្រឡាញ់កូនដែរចូលទៅដល់អត់មែនបដៅកូនទេចូលទៅដល់វែកសក់ឲ្យកូនទៀតតើខ្ញុំមិនថាមិនឲ្យពុកម្ដាយស្រឡាញ់កូនទេប៉ុន្តែជួនកាលទង្វើការស្រឡាញ់ខ្លះធ្វើឲ្យកូនបាក់ចិត្តហើយធ្វើឲ្យគ្រូនឹងឪពុកម្ដាយអត់ត្រូវគ្នាតែបើគ្រូឲ្យឪពុកម្ដាយត្រូវគ្នាយាយតាត្រូវគ្នាទុកចិត្តគ្រូដោយការជំនន់ខ្ញុំរៀនណាតែត្រូវអំពាត់គ្រូទៅដល់ផ្ទះប្រាប់ពុកគឺដឹងតែពុកដាក់ថែមគាត់ថាគាត់ជឿគ្រូតែគ្រូដាក់ពីដីគាត់គ្រូហើយលោកគ្រូពីមុនមិនមែនដោយលោកគ្រូឥឡូវទេលោកគ្រូឥឡូវដូចអត់មានផ្ដៅទេមែនទេលោកគ្រូខ្ញុំមានផ្ដៅហើយផ្ដៅនឹងគាត់ដាក់ក្នុងតុកហើយមានសះខិលទៅលួចផ្ដៅគាត់ដល់អញ្ចឹងមកត្រូវទាំងអស់គ្នាតែឥឡូវមិនបាច់ចាំមានផ្ដៅទេតែអប់រំតែសំខាន់ការរួមគ្នាទុកចិត្តគ្នាជួយគ្នានេះហើយហើយកម្លាំងចិត្តជួយនេះធំណាស់លោកតាលោកយាយអ៊ំពូមីងព្រោះយើងធ្វើម៉េចចៅយើងចង់ឲ្យល្អបាទឥឡូវកម្មវិធីនេះគឺសឹងសង្ឃឹមថាបានដោះស្រាយបញ្ហាកង្វល់នេះហើយជាពិសេសក្បួយក្បួយតាំងពីទូចនេះដល់ពេលទៅរៀនអនុវិទ្យាល័យរៀនវិទ្យាល័យអាអេយ៉ាបតចេះសុភ័ក្រចេះគោរពចាស់ទុំឪពុកម្ដាយចេះវិន័យរៀបចំខ្លួនងើបឡើងមុនទៅគេងចេះរៀបកតាប្រៀបអីខ្លួនឯងទុកដាក់មានគេពាក្យខ្មែរថាមានមារយាទតែភៅងើបឡើងបាត់ភួយអីអានតិចតិចទៅខ្ញុំទៅរៀននៅសាលាបណ្ឌិតសភាអាមេរិកគេពងៀនអានឹងដូចតែគ្នាតោះងើបឡើងត្រូវតែអាវនឹងចន្លោះប៉ុណ្ណាតែចុះមកហៀតខុសបន្តិចគេដាក់ពីដីគេចង់ពងៀនយ៉ាងម៉េចពងៀនឲ្យមនុស្សចេះយកចិត្តទុកដាក់ទៅអាការងារតូចតូចវិន័យតាំងពីតូចតូចទៅមានវិន័យធ្វើការងារធំបាទអានឹងគេប្រោសប្រដាមេទៅរៀនគឺប្រោសប្រដាលដំបូងគឺឲ្យមានអាវិន័យខ្លួនឯងតូចតូចនឹងឯងបើមានវិន័យខ្លួនឯងតូចតូចចេះយកចិត្តទុកដាក់តូចតូចវាអត់លំបាកទេធំធំហើយឥឡូវឃើញទេកម្មវិធី2ម៉ោងកម្មវិធីអរិយបទយើងគិតថាជាកម្មវិធីតូចណាស់មែនទេកម្មវិធីរបៀបធៀបនឹងការអប់រំទូទៅអប់រំទូទៅធំតែអាទូចទូចនេះគឺវាជួយនៅក្នុងបង្កើនសមត្ថផលទុនធានមនុស្សរបស់អរិយបទអាយើងត្រូវធ្វើបាទហើយរួមគ្នាដោះស្រាយអាទូចទូចនឹងតែខ្ញុំអាសានិយាយអាស្លឹកឈើធ្លាក់តាមួយពីរហ្នឹងក៏វាអាចធ្វើឲ្យស្ទះលូកហូរទឹកយឺតតែបើយើងសម្អាតយើងដោះស្រាយអាទូចទូចហ្នឹងវាធ្វើឲ្យចរន្តទឹកវាទៅលឿនអញ្ចឹងយើងព្រួយបារម្ភពីអរិយបទរបស់ខ្វួយខ្វួយរបស់យើងរបស់សិស្សរបស់យើងដែលគាត់ធំឡើងទៅរៀនអនុវិទ្យាល័យរៀនវិទ្យាល័យយើងដោះស្រាយបញ្ហាតូចតូចបែបនេះតាំងពីអនុបឋមសិក្សាទៅលោកតាលោកយាយមែនទេហើយបើនៅផ្ទះលោកតាលោកយាយលែងព្រួយបារម្ភចៅដឹងមិនទៀតហើយថ្ងៃនេះម៉ោងប៉ុន្មានវាទៅណាទៀតហើយវាយគ្នាទៀតអត់បែរជាថាម៉ោងស្មើនេះដឹងតែចៅលែងព្រួយហើយម៉ោងស្មើនេះដឹងតែនៅរៀនមែនទេឥឡូវម៉ោង1ម៉ោង3ដឹងតែនៅរៀនហើយលែងព្រួយថាដឹងវាទៅវាយគ្នាណាទៀតមែនទេមើលលោកតាលោកយាយណាខ្លះដែលពីមុនព្រួយក្មួយក្មួយចៅចៅទៅវាយគ្នាម៉ោង1ម៉ោង3ឈូសកស៊ូអមមានចៅស្រីតែចៅស្រីឥឡូវក៏មិនស្រួលដែរកន្លែងខ្លះដូចថ្ងៃមុនគេឲ្យបងធំទៅណាមេសាំងណាស្រីស្រីណាត់នេះវាយអត់ទេយើងត្រូវពង្រឹងសីលធម៌ការបាត់នេះធំណាស់យើងគិតថានឹងប
ន្តែអាទូចនឹងហើយជាមូលដ្ឋានគ្រឹះសម្រាប់ផ្ដោតគំនិតតែគាត់មានវិន័យហើយរៀនក៏ល្អដែរបាទតែគាត់មានវិន័យចេះតវងជួរគាត់រៀនអីទៀតក៏ផ្ដោតអារម្មណ៍ដែរអ្នកគ្រូថាថ្ងៃមុនគាត់ទៅប្រាប់ឲ្យតវងជួរអត់តវងផុតហ្នឹងបាទហើយខ្ញុំមិនចង់ឲ្យឃើញកូនខ្មែររៀននៅស្រុកខ្មែរហៅឪពុកម្ដាយហៅអីលងីលកឺទៅអត់បានទេរឿងនេះខ្ញុំធ្លាប់ឃើញកូនខ្មែរនៅអាមេរិកខ្ញុំមិនចង់ឲ្យឃើញកូនខ្មែរនៅស្រុកខ្មែរហ៊ានទោះបីជាឪពុកម្ដាយមានចង្ការគាត់របៀបរបបគាត់មិនតន់អត់ចេះអង់គ្លេសក៏ដោយមិនអាចឲ្យកូនខ្មែរហាមាត់ហៅឪពុកម្ដាយបែបនេះយើងត្រូវអប់រំគាត់វិវត្តបិចក៏ដោយត្រូវតែមានអត្តសញ្ញាណខ្មែរបាទខ្ញុំឃើញធ្លាប់ខ្ញុំណប់ព្រោះនៅអាមេរិកនៅអង់គ្លេសទៅអីកូនខ្មែរយើងខ្លះកើតទៅនោះគាត់រៀនវប្បធម៌គេចេញមកឪពុកម្ដាយចូលជាឪពុកម្ដាយឈួតទៀតពួកឪពុកម្ដាយចង្ការគាត់របៀបរបបគាត់ខ្មែររបៀបរបបខ្មែរអរិយាប័តវប្បធម៌ផ្សេងតបោកូនខ្មែរត្រូវប្រកាន់ទោះបីវិវត្តកម្រិតណាត្រូវបន្តអច្ឆសញ្ញាទេបាទហើយនេះហើយគឺជាអ្វីដែលត្រូវបដោះបដាអប់រំគួយគួយចង្ការគាត់ផ្លេចយើងត្រូវអប់រំហើយអប់រំលោកគ្រូអ្នកគ្រូដើរតួនាទីសំខាន់ណាស់បាទមែនរៀនតែឲ្យឡើងថ្នាក់ពិន្ទុល្អទេឲ្យជាប់ទេប៉ុន្តែសំខាន់ពិន្ទុនេះខ្ញុំក៏ធ្លាប់រៀនអ្នកទាំងអស់គ្នាក៏ធ្លាប់រៀនលោកគ្រូអ្នកគ្រូបើសិនជាយើងចាំអ្វីៗទាំងអស់ណាដែលយើងរៀនពីថ្នាក់ទី1គួរក្បាលយើងដូចកុំព្យូទ័រអញ្ចឹងមែនទេតែអាមេរៀនទាំងអស់នោះភាកច្រើនតិចអស់ហើយប៉ុន្តែអ្វីដែលនៅចាំគឺអរិយាប័ត្រសីលធម៌ពួកជាប្រតិបត្តិរាល់ថ្ងៃបាទខ្ញុំទៅមើលម៉ាត់របស់កូនខ្ញុំខ្ញុំមើលសម័យកាលឥឡូវចង់ផ្លេចអាប៉ារ៉ាបូលអីនោះកាលខ្ញុំនៅរៀនខ្ញុំលេខ1បាទឥឡូវចង់ផ្លេចប៉ុន្តែអ្វីដែលនៅខ្ញុំចាំតាំងពីខ្ញុំរៀនពីក្មេងគឺថ្នាក់សីលធម៌ថ្នាក់អីគ្រូស្អីស្អីទោះបីជាពីមុនប្រើផ្ដៅពីមុនគាត់ឲ្យខោពីមុនកន្លែងខ្លះលុតជង្គង់លើសបកតរេនតែវិធីសាស្ត្រនៃការអប់រំការអភិរក្សខុសគ្នាប៉ុន្តែទិសដៅតែមួយគឺឲ្យអនុវត្តគុណធម៌សីលធម៌អរិយប័ត្រហើយយើងចង់រួចបែបនេះទៅវិញហើយសង្គមយើងត្រូវតែថែទាំបែបនេះទន្ទឹមនឹងភាពជោគជ័យនៅជំហានដំបូងនៃការអនុវត្តនៅវិធានការគន្លឹះក្នុងវិស័យអប់រំដើម្បីផលិតនៅមូលធនមនុស្សប្រកបដោយចំណេះដឹងជំនាញសីលធម៌និងអរិយប័ត្រល្អសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានអំពាវនាវឲ្យមានការបន្តចូលរួមគាំទ្រពីគ្រប់មជ្ឈដ្ឋានដើម្បីជំរុញឲ្យយុទ្ធសាស្ត្រការរីកផ្ដើមចេញពីសាលារៀនគំរូនៃសាលាទាំង42ទីតាំងដែលបានអនុវត្តដោយជោគជ័យបន្តទៅអនុវត្តលើសាលារៀនប្រមាណជាង 7,000 ទីតាំងទៀតនៅទូទាំងប្រទេសកម្ពុជាចំពោះទស្សនៈនៅក្នុងការរៀបចំនេះគឺត្រូវហើយទី1គឺអរិយប័ត្រដែលសំខាន់ហើយទី2គឺយុទ្ធសាស្ត្រការរីកបណ្ដៃថាយើងមិនរំពឹងថាអនុវត្តកម្មវិធីដែលគ្រូបង្គោលនេះទាំង 7,000 នោះទេព្រោះពេលវេលាយូរហើយក៏ខ្ញុំសូមអំពាវនាវអាដាមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំនៅទីនេះគម្រូយើង42សាលាខាង COVOR សាលាអប់ក្រសួងអប់រំក៏មានសាលាជាង100ទៀតដែលបានអនុវត្តជាសាលាគម្រូ
ហើយក៏មានសាលាស្តង់ដារច្រើនគោលដៅគឺចេះចង់ធ្វើម៉េចឲ្យចែករំលែកបទពិសោធន៍គ្នាយកទៅពង្រាយបើន័យថាទោះបីជាសាលានៅកំពង់ស្ពឺតែ5តដោយដែលចូលទៅក្នុងការសាកល្បងនៅវិធីនេះប៉ុន្តែសង្ឃឹមថាអាយដាមអភិបាលប្រធានមន្ទីរអប់រំប្រធានការឡៃអប់រំគឺសូមយករូបមន្តទៅចែករំលែកជាមួយនឹងនាយកផ្សេងផ្សេងទៀតដែលមាននៅក្នុងកម្មវិធីយកទៅអនុវត្តបាទឧទាហរណ៍ថាការសាកការអនុវត្តនៅកម្មវិធីការកែសម្រួលអេរីយ៉ាបតអត់ត្រូវការចម្លាយអីទេគ្រាន់តែលោកគ្រូវាទៅពះគ្រាកុំឲ្យអៀនទៅប៉ុណ្ណឹងអញ្ចឹងកុំបាច់ចាំទៅនៅសាលានេះដែរតែអនុវត្តហើយក៏កុំចាំមួយឆ្នាំពីរឆ្នាំក្រោយមកទៅយើងទៅយើងអនុវត្តទៅទី2កម្មវិធីថែមម៉ោងនេះយើងអាចឆែកបទពិសោធន៍ជាមួយគ្នាពេលរៀនអីជាមួយគ្នាហើយយើងអាចបន្ថែមហើយពេលដែលសាលាណាបន្ថែមនឹងលក្ខមើលលក្ខខណ្ឌអីស្រួលយើងអាចបញ្ចូលទៅក្នុងកម្មវិធីហើយមានកញ្ចប់សម្រាប់កថាយើងទូទាត់ថាវិការបោកជូលោកគ្រូតាគ្រូអានឹងយើងពង្រៀនចឹងលឿនដោយសារមិនចាំបាច់តលតែចូលក្នុងសាលាហើយសាលានេះមិនមែនសាលាកម្មវិធីខ្ញុំទេគេថាកម្មវិធីសម្ដែងមិនមែនទេកម្មវិធីរបស់គណៈកម្មការរួមទេដែលមានអៃដាមឧបនាយករដ្ឋមន្ត្រីក្រសួងអប់រំគាត់ជាអនុប្រធានចិនត្រៃអៃដាមទេសរដ្ឋមន្ត្រីគាត់ជាប្រធានលេខាធិការដឹកនាំជាកម្មវិធីរបស់រដ្ឋាភិបាលតាមរយៈក្រសួងអប់រំដូចគ្នាគាត់មានគណៈកម្មការសាកល្បងអញ្ចឹងកុំឲ្យមានការចែករវាងសាលានេះហើយអ្វីដែលសាកល្បងអនុវត្តនៅទីនេះគឺដើម្បីយកទៅចែករំលែកពេលជាមួយគ្នាខ្ញុំសប្បាយចិត្តឃើញថាតាមរយៈលោកគូឆេងពេលដែលអនុវត្តនៅសាលាមួយចំនួននៅតាមខេត្តបញ្ញួនឃើញសាលាផ្សេងផ្សេងនាយកសាលាផ្សេងផ្សេងចំនួនគាត់មកសុំស៊ូតែម្ដងនឹងគឺយើងចង់ធ្វើបែបនេះបាទទោះបីជាមួយឆ្នាំយើងអាចថាចាប់ដល់ដំបូង42ប៉ុន្តែការអនុវត្តការកែសម្រួលនេះមិនមែនត្រឹមតែ42ទេហើយខ្ញុំសូមពីម្ដងឲ្យលើកទឹកចិត្តឲ្យលោកគ្រូនាយកក៏ដោយលោកគ្រូសាលាផ្សេងផ្សេងទៀតតាមការលើកទឹកចិត្តឲ្យជំរុញរបស់ការឡាយអប់រំក៏ដោយពទីអប់រំដើម្បីយករូបមន្តទាំងអស់នេះទៅពង្រីកពួកកាន់តបានច្រើនតិចច្រើនអនុវត្តទោះតិចទោះច្រើនយ៉ាងណាក៏កូនសិស្សរបស់យើងក៏បានចិត្តដែរបាទអញ្ចឹងសង្ឃឹមថាយករូបមន្តបែបនេះចាលោកអ្នកនាងបានទស្សនារួចមកហើយនៅកម្មវិធីយុវជនថ្ងៃនេះរបស់ទ្រទស្សន៍ BTV ដែលនាងខ្ញុំបានលើកឡើងពីវឌ្ឍនភាពនៃកំណែទម្រង់វិស័យសិក្សាធិការនៅកម្ពុជាដែលផ្ដើមចេញពីសាលាបឋមសិក្សាឈានឆ្ពោះទៅមធ្យមសិក្សានៅក្នុងព្រះរាជាណាចក្រកម្ពុជាគណៈនេះកម្មវិធីបានឈានចូលដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណវត្តមានរបស់អស់លោកអ្នកដែលបានចំណាយពេលតាមដានទស្សនានៅកម្មវិធីតាំងពីនាទីចាប់ផ្ដើមរហូតដល់វិនាទីបិទបញ្ចប់វត្តមាននាងខ្ញុំចេនសុភីនិតព្រមទាំងសហការីរបស់ទ្រទស្សន៍ BTV សូមអរគុណនិងសូមគោរពលា